ចាស់ទស្សនិកជនជាទីគោរពជាបន្តទៅទីនេះសូមជម្រាបជូនអំពីចំណេះដឹងទូទៅជាបន្តគឺពាក់ព័ន្ធទៅនឹងប្រវត្តិសាស្ររបស់ភពផែនដីទស្សនិកជនភពផែនដីរបស់យើងគឺមានអាយុកាលប្រមាណ 4600លានឆ្នាំមកហើយដោយបានឆ្លងកាត់ប្រវត្តិសាស្ររបស់ខ្លួនជាច្រើនសម័យកាលផងដែរដោយនៅក្នុងនោះផងដែរគឺមានដូចជាសម័យកាលបុរេកំប្រយៀងសាប៉ាឡេអូហ្សូអិចសាមេសូហ្សូអិចនិងសាសេណូហ្សូអិចជាដើម ទស្សនិកជនបើកើតអំពីប្រវត្តិសាស្ត្រផែនដីតាមនុស្សយើងកំពុងរស់នៅក្នុងយុគសម័យមួយណាដូច្នេះដើម្បីទទួលជ្រាបអំពីចំណេះដឹងទូទៅមួយនេះជាបន្តសូមអស់លោកអ្នកនាងទស្សនានិងស្ដាប់សេចក្ដីអេរីកាដែលជម្រាបជូនដោយ សាប៉ាឡេអូហ្សូអិចសាមេសូហ្សូអិចសាសេណូហ្សូអិចជាដើមបើកើតអំពីប្រវត្តិសាស្ត្រផែនដីតាមនុស្សយើងកំពុងរស់នៅក្នុងយុគសម័យណានៅក្នុងសាសេណូហ្សូអិចគឺមានការកកើតនិងការរលីផ្ទាំងតកដែលហៅថាយុគតកក្រៅពីនេះមានបាតុភូតផុសឡើងនៅជួរភ្នំអាល់ធំធំវែងវែងអំពីកំណើតនិងមនុស្សនិងការវិវត្តផ្ទៃដីទ្វីបដោយបច្ចុប្បន្ន បន្ទាប់មកក៏កើតមានពពួកថនិកសត្វមួយចំនួនដូចជាដំរីសេះអូតបុកពីសត្វស៊ីស្មៅជាអាហារនិងការរីចម្រើននៃវត្ថុផ្សេងៗពេលវេលាដែលមនុស្សយើងកំពុងរស់នៅនេះមិនទាន់ចេញផុតពីយុគតកនៅឡើយទេអ្នកភូមិសាស្ត្របានឲ្យនិយមន័យយុគតកថាជាយុគសម័យមួយក្នុងប្រវត្តិសាស្ត្រផែនដីដែលតំបន់ពលគ្រប់ដណ្ដប់ទៅដោយតក ក្នុងដំណាក់កាលយុគតកបច្ចុប្បន្នគឺចាប់ផ្ដើមកាលពី10000ឆ្នាំមុនពលគឺនៅក្នុងយុគតកលើកទី4មនុស្សនាំគ្នាគិតស្មានថាអំឡុងពេលកក់ក្ដៅនេះនឹងបញ្ចប់នៅពេលណាមួយហើយទស្សនៈដែលរីកសាយភាយនាពេលបច្ចុប្បន្នគឺអំឡុងពេលកក់ក្ដៅក្នុងដំណាក់កាលយុគតកនឹងស៊ីពេលចាប់ពី12000ទៅដល់50000ឆ្នាំ គ្មានអ្នកណាយល់ថាហេតុអ្វីតួលេខខាងលើនេះប្រែប្រួលដល់ទៅរាប់ម៉ឺនឆ្នាំដូច្នេះទេតែកត្តាផ្សេងៗដែលអាចទៅរួចគឺទីតាំងរបស់ទ្វីបហេតុផ្សំស្រទាប់បរិយាកាសការផ្លាស់ប្តូររបស់អង្គគោចរពិភពលោកជុំវិញព្រះអាទិត្យនិងសម្បីតែវងគោចររបស់ព្រះអាទិត្យជុំវិញកាឡាក់ស៊ីផងដែរ